ខេត្តបុនចាប់ដែលមានប្រជាជនច្រើនបំផុតនៅប៉ាគីស្ថានមិនមានករណីឆ្លងវីរុសកូវីដ -19 តេរហូតដល់ថ្ងៃទី14ខែមីនាគឺជាពីសប្តាហ៍បន្តពីវីរុសនេះបានទៅដល់ប្រទេសនេះមន្ត្រីសុខាភិបាលក្នុងតំបន់បានដាក់ចេញវិធានការថ្មីគឺសរសើរកម្រិតពីគ្នាយ៉ាងតឹងរឹងនៅក្នុងអគារសាធារណៈនិងឯកជនចូលដល់ទីនក្វារ៉ង់ទីនត្រូវធ្វើចតាល័យស័ក14ថ្ងៃបន្តពីនេះត្រូវធ្វើតែអវិជំនាញចំនួន2ដងមុននឹងឲ្យអ្នកជំងឺចេញ ជ្រិរិយាអ្នកជំងឺមានអារម្មណ៍តានតឹងនឹងថែមទាំងមានជំងឺធ្លាក់ទឹកចិត្តទៀតផងហើយថែមទាំងខឹងមួម៉ៅដែលពួកគេនៅឯការក្រុមអ្នកជំនាញនិយាយថាស្ថានភាពកាន់តែអាក្រក់នៅពេលមានប៉ូលីសមកបង្ខំឲ្យអ្នកជំងឺនៅដាច់ពីគេចង្ហការគេសរពោតួរកន្លែងណាដែលមានករណីឆ្លងប៉ូលីសនៅតែយកអ្នកជំងឺហើយឲ្យពួកគេនៅក្នុងបន្ទប់ដាច់ពីគេធ្វើអ៊ីចឹងខុសប្រជាជនផ្ទៃខ្លាចឲ្យជប់រិការការផ្ទៃខ្លាចមិនហ៊ានរេរការនេះ នៅអម័យអ្នកជំនាញផ្នែកសុខាភិបាលបរមថាប្រទេសប៉ាគីស្ថានមិនអាចនឹងច្បាស់អំពីការរីដាលជំងឺកូវីដ19ទេរហូតដល់ពេលនេះមនុស្សប្រមាណ1440000ក្នុងចំណោម1លាននាក់ត្រូវបានធ្វើតេស្តអ្នកជំនាញផ្នែកសុខាភិបាលថាវាមានគ្រប់គ្រាន់ទេហើយបញ្បន្ថែមថាវាជាបញ្ហាទូទាំងពិភពលោកពួកគ្នាបានទៅតើថាពិភពលោកមិនបានទប់ស្កាត់ជំងឺរាតត្បាតតាមទ្រឹស្តីនេះគឺពិភពលោកទាំងមូលបរាជ័យប្រតិបត្តិដោយជាអាមេរិក អង្គលេសហើយបណ្ដាប្រទេសអឺរ៉ុបបានបរាជ័យប្រជាជនលើកយកប្រទេសនូវែលសេឡង់ជាគំរូប៉ុន្តែចំនួនប្រជាជននៅប្រទេសនោះមិនបានពាក់កណ្ដាលនៃប្រជាជនក្រុងឡាហោផងសាកលវិទ្យាល័យចនហបគីនបានដឹងថាមនុស្ស293នាក់នៅក្នុងប្រទេសប៉ាគីស្ថានបានឆ្លងដោយសារជំងឺកូវីដ19កាលពីខែមុនគឺតិចបើប្រៀបធៀបនឹងខែមិថុនាដែលមនុស្ស2852នាក់បានបាត់បង់ជីវិតចំនួនអ្នកជំងឺតិចនេះបានជំរុញឲ្យប្រទេសនេះបើក activities ឡើងវិញ បន្តឲ្យអង្គការហានិភ័យឲ្យមេរោកាន់ឡើងវិញរដ្ឋាភិបាលកំពុងជំរុញឲ្យប្រជាជនពាក់ម៉ាស់និងរសារកម្រិតពីគ្នាប៉ុន្តែដោយប្រទេសជាច្រើនដែរគឺมันមានកំផិតធនៈជាតិឲ្យពាក់ម៉ាស់ទេពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOA